សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអរគ្នាខ្ញុំបាទសែងពិសិដ្ឋធីមេឌាមានទទួលរៀបចំទូសម្ដែងគ្រប់វ័យមានទទួលរៀបចំការនិពន្ធនិងដឹកនាំសម្ដែងពុកម៉ែបងប្អូនអរគ្នាត្រូវការ BL KOL model ស្រីស្អាតស្អាតជាច្រើនដើម្បីចូលរួមកម្មវិធីផ្សេងៗឬក៏ប្រមូលផលិតផលតាម TikTok តាម Page ពុកម៉ែបងប្អូនអរគ្នាអាចតាក់ទងមកកាន់រូបខ្ញុំបាទបានសូមអរគុណ សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូនបានឃើញក្បាលវីដេអូហើយបាទមានអតិថិជនត្រូវរង្វាន់ធំគឺម៉ូតូ Honda Wave បាទហើយនេះគឺជាសកម្មភាពក្រៅឆាកដែលខ្ញុំបាទមានកិត្តិយសបាទរួមការងារជាមួយពិធីការនីដ៏ល្បីល្បាញបាទគឺបងស្រីថនលក្ខណានិងប្អូនស្រីសាទគឹមយ៉ាយ៉ាបាទនេះគឺជាកម្មវិធី live ផ្ទាល់ចាប់រង្វាន់ជូនទៅដល់សមសំណាងអតិថិជន បាទរង្វាន់មានច្រើនបងប្អូនអរគ្នាបងប្អូនឃើញក្បាលវីដេអូមុននឹងយើងចូលការ live ផ្ទាល់យើងសមសិនបាទសមប្រូសមអីមើលនិយាយគ្នាឲ្យត្រូវកលៈក្លុកអីចឹងណាបាទហើយរង្វាន់ធំធំមានច្រើនបងប្អូនរង្វាន់ធំជាងគេគឺម៉ូតូបន្ទាប់មកគឺទូរស័ព្ទ17អីចឹងទៅបាទទូរស័ព្ទផ្សេងផ្សេងទៅមានទូទឹកកកមានសិនតិចអីចឹងទៅបាទមានអូអីម៉ាសាមានអីច្រើនណាបាទសម្រាប់អតិថិជនដែលគ្រប់គ្រងនៅផលិតផលម៉ូម៉ូកូ ហើយសម្រាប់ទៅដល់ពុកម៉ែបងប្អូនបងបងម្ចាស់ក្រុមហ៊ុនម្ចាស់ sport ម្ចាស់ផលិតកម្មម្ចាស់ brand ម្ចាស់ផលិតផលទាំងអស់បើសិនជាបងបងមានតម្រូវការចាំបាច់បាទចង់បានតារាសម្ដែងតារាចម្រៀងល្បីៗពិធីករល្បីៗតារាល្បីៗ model BL KOL ឬក៏អ្នក promote ល្បីៗស្អាតស្អាតដែលមានវិជ្ជាប្រិយភាពខ្លាំងខាងខ្ញុំមានរៀបចំជូនទាំងអស់តែម្ដងគ្រប់កម្មវិធីគ្រប់ event ទាំងអស់តែម្ដងបងប្អូនណាបាទហើយខាងខ្ញុំក៏មានការសរសេររៀបចំនិពន្ធសាច់រឿងភាគខ្លីភាគវែងផងដែរហើយនេះបងប្អូនមើលសកម្មភាពបន្តទៀតបាទគឹមយ៉ាយ៉ាកំពុងតែ call ទៅអតិថិជន surprise សួរអតិថិជនថាបានដាក់សន្លឹកឆ្នោតនៅកម្មវិធីណាមួយឬក៏នៅផលិតផលណាមួយអត់ឥឡូវកំពុងទះដៃអបអរសាទរគាត់ត្រូវរង្វាន់17ហើយគាត់ភាំងបងប្អូននេះគ្នាអ្នកនិយាយនេះគាត់ភាំងគាត់ដឹងនឹកស្មានថាគាត់ត្រូវណាហើយរង្វាន់នេះត្រូវពិតជូនពិតតែម្ដងព្រោះសារអីបាទព្រោះពេលដែលខ្ញុំ live កម្មវិធីនឹងចប់មានបងប្រុសដែលរាប់អានខ្ញុំគាត់ chat មកថាកូនគាត់ត្រូវ2នាក់បាទកូនគាត់ត្រូវទូរស័ព្ទ Redmi មួយគ្រឿងហើយនឹងទូទឹកកកមួយគ្រឿងបាទហើយឥឡូវនេះគាត់បានទៅយកនៅដល់ក្រុមហ៊ុនបានគាត់មកដល់ផ្ទះហើយបាទគាត់នៅខាងសីកែវនេះបាទគាត់ chat មកខ្ញុំកម្មវិធីហ្នឹង chat មកខ្ញុំភ្លាមភ្លាមតែម្ដងណាហើយមុននឹងគោរពលាទៅដល់ពុកម៉ែបងប្អូនអរគ្នាបងស្រីលក្ខណានិងគឹមយ៉ាយ៉ាក៏បានផ្ញើសារគោរពជូនពរទៅដល់អរគុណទៅដល់អតិថិជនដែលគ្រប់គ្រងផលិតផលម៉ូម៉ូកូហើយខ្ញុំបាទមានតែជូនពរដូចគ្នាបងប្អូនសំណាងល្អសុខសប្បាយមានលៀបមានជ័យឈ្នះអស់គ្រប់មានសត្រូវទាំងពួងទាំងឡាយហេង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 ។